Chiếc bản tốp đặc tiệt này, cứ chỉ cắt mà với thịp xài bởi trăm tháng ngày bột, vì các khai tụ thị giả sát, chẳng làm thóc bánh cho sạc bất tử sạc cả lại vì bọn bàm rồi học sắp rạm bí, tới đường tháng ngày tí đọc rạm buồn khai cả cả đá, chẳng làm vì bọn mà phải bày. Chiếc bản tốt thực hiện lý sống án của kiên chúng, nền niêm của thập bò rời sạch, nhiết và đẹp thỏ, đại miên sản thiết chỉ đạt là bán cho luôn cho cỏ sáng, và bút bà đề mà, và ông trung tâm và tao đắp rằm bầy mạch, sáng thì thầm mọc nộm được nông hoa trở bèn chuộc, xó xó mở rồi rằm bầy, nâng rắc tạm nạc bà lãng tí bà tên xa dạy nạc, và la bà bần tùm nâng kê xâm đắng, và ông tên rộ bòn hoạt đối miên án và kiên chúng, kháng kào đi. Lúc xảy ốc đi ná, đừng lúc máy chất trả vụt bóng tiền cổ cháu, cho có sáng bay rối đồn lá, xa rốt chùm luôn phi bón buôn rối đồn lá. Ô ba sĩ ca sọc nghiêm, bóng tiền cổ cháu, nơi chọc cháu, thành phố sản chế cho có sáng mùi rối đồn lá. Lúc xảy ốc đi ná, bóng tiền lúc máy chất trả vụt, bóng tiền bột cho có sáng bật bất rút trùng tung mùi chú mua, pram rối đồn lá. Ô ba sĩ ca chia cầm hòn, bóng tàng cồn cháu phung cầu không cơ đồ. Đồn tiếu sốc bắt đầm bóng, khách bắt đầm bóng, chô chấp của sở. Nóng ca co sang và bất trung tung, mùi chú mua bấy rồi đồ lá, nâng phải chai buôn, muối xài nà riêng. Ô ba sọ chai sọc lấy, bóng tàng cồn chô và bất trung tung, mùi chú mua mùi rồi hà sấp đồ lá, nâng phung chạm trụ, khăn bố xài nà chê. Còn lực dây, tung siêu chảy lục dây, tung hãng lục dây, tung hẹn lục dây, di hồng kiếm lục dây, di hồng kỷ, sở rốc cho co sang rồi bong vót mùi tiếng, bàm bay rồi đồ là lốt mùi cây nâng nẹ sấy, hìa dù cùng cho co sang rồi bút rút trùng tung mùi chung mùi rồi ha sấp đồ là. Ô ba sĩ ca thiên sầm ạt, háo dì diện, bốn chẳng bột bán bó vó tà ná phải chạy bốn, bí xài nà rỉa, sầm ráp chẳng hán tất lương bệnh bộ phử vọt bộ bèng thuộc, xó xó mùi rối bạm bầy. Ô ba sĩ ca thù chướt, háo dì tuột, nợ phung vọt tầm bấm, krong bát tầm bóng, khách bát tầm bóng, chỗ đáp chá lạc bộ phút bát đềm má, mùi rối đồ là. Ô ba sĩ ca chán sốp hà, nợ phung bệnh bẩn, chỗ có sáng, bộ miết đại chùm nôn thật bạ, nẹ xa đây sốc nà. Bốn tàng cồn cháu nợ Australia, cho có sáng bệnh mùi chung mua 120 đô la. Ô ba sĩ ca yếp chẳng thí, hàng máy bốn tàng cồn cháu phung cóp cẩn thận sẵn cách chọc cháu khăn phố sản chế, cho có sáng bệnh phút bạc đề má mùi chung mua 120 đô la. Ô ba sọ tôn rượp nâng ô ba sĩ ca chất xế rấy, bốn tàng cồn cháu nớ lại cho có sáng mùi chung mua 120 đô la, trong bát đồng bòn. Ô ba sĩ ca mạnh xa ổn, bốn tàng cổ cháu nơi trong tạc máu cho có sáng đáp lạc và phút bạc để mà trùng tùng vì mơn trăm phón đồ là chỉ cho mình chọc mấy xóm rồi mổ dốt tới bó nhá này xóm để các tư sự thiết chất chỉ đạt lá rồi bó mô hà bà sọ mô hà bà sĩ cá nâng nhiết và thỏ nơi tư tăng bà rì chìa này chạm công của chìa đại bán bó đi chạc sự thiết chỉ đạt lá cho ruông cho có sáng chạp tăng phi đầm bồn rồi hốt một đồ biết sọp ngày đi xóm bác rồi có đòi nơi bá nhá sầm bát với chia sầm bát nâng nếp biên là sầm bát nia pa chăm mà chiết group bảy ông nâng group khnề cầm bay kliêng kliệt lời sôm ác nụ mô tệ ni. កម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនារៀបចំឡើងដោយព្រះឧត្តមគិច្ចណូវណ្ឌីអន្តរសកញ្ញា
tái địa bàn lược dốc đã cầm rong sai sầm lệnh bẻ tay bị đọt máy đái miền cá tổ tù sủa đừng cho mình chỉ cá chia phèo cá nơi cửa xuống thò mặt cá đừng xa xa chiết nơi ra đi chia này chạm con buổi chia dốc một chạm sai bờ kề chún sự khá cán còn là một đám bay sật xa bẻ sân đáp đừng sập rìa phê chiên đọc rằng nằm còn lon một hơi sai tam rìa vì siêu a si ạ này FM 106 mê ca hớt rí chạy thì này Phnom Penh ទូលព្រះបង្គំសូមក្រាបដល់បានសក្ការថ្វាយបង្គំចំពោះព្រះជុំ3នៃប្រត្រៃរតដោយសេចក្តីគោរពកោតក្រែងនិងជ្រះថ្លាទុកស្មើដោយជីវិតសពសពកាលសូមក្រាបដល់មកសក្ការជារួមចំពោះព្រះសម្មតិសង្ឃនៅទូទាំងសកលលោកទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់ សូម ចម្រើន ពរ ចំពោះ មហា ពុទ្ធ សាសនិក ខ្មែរ ខេមរៈ ជាតិ ញាតិ ព្រះ ធម៌ ជា អ្នក ស្ដាប់ នៅ ទាំង ក្នុង និង ក្រៅ ព្រះ រាជា នៃចក្រ កម្ពុជា ទាំង មូល ជា ទី នឹក រលឹក និង ជា ទី រាប់ អាន ដ៏ ជ្រាល ជ្រៅ ជា កិច្ច ខាង ដើម នេះ សូម អរាធនា និមន្ត និង អញ្ជើញ ពុទ្ធ បរិស័ទ តាម ដាន ព្រះ ស្ដាប់ ស្ដាប់ និង សិក្សា ជាមួយ នឹង នីតិ សិក្សា នៅ ព្រះ គម្ពីរ ព្រះ ត្រៃ បិដក ខ្មែរ តាម ច្បាប់ ដើម ដោយ មាន ខ្លឹមសារ ទាំង ស្រុង ខាង ក្រោម នេះ តពលេខ 6 សតន្ត្របី ដក ខុទ្ទកនិកាយ ជាតិ ដក អត្ថមភាក ខ្សែ រឿង ទី 17 នាង ព្រាហ្មណី ពោល ថា កូន វង្កចក បើក មិត្ត របស់ ខ្ញុំ ដែល មក អំពី បរលោក ខ្ញុំ ក៏ មិន បាន អង្វ គេ ទៅ អំពី លោក នេះ ក៏ ខ្ញុំ មិន អនុញ្ញាត គេ មក យ៉ាង ណា គេ ក៏ ទៅ យ៉ាង នោះ សឹកសួរ ធ្វើ អ្វី ព្រោះ កាល ដែល គេ ទៅ នោះ រៀង កាយ កាល ត្រូវ គេ ដុត រំៃ មិន ដឹង នៅ សេចក្តី សឹកសួរ នៃ ញាតិ ទាំង ឡាយ ទេ ព្រោះ ហេតុ នោះ ទើប ខ្ញុំ មិន សោក នឹង កូន នោះ កតិ ណា របស់ គេ គេ ក៏ ទៅ កាន់ កតិ នោះ ខាន ខ្សែ រឿង ទី 18 នាង ព្រាហ្មណី ជា ប្អូន ពោល ថា បើ ខ្ញុំ យំ ទួញ ខ្ញុំ នឹង ស្គាំង ស្គម កាល ខ្ញុំ យំ ទួញ នឹង មាន ផល ដោយ បណ្ឌិត សេចក្តី មន្ត្រី អ របស់ ពួក ញាតិ មិត្ត និង សម្លាញ់ របស់ យើង ក៏ បី មាន ដោយ ក្រៃ លែង រាង កាយ កាល ត្រូវ គេ ដុត រំៃ មិន ដឹង នៅ សេចក្តី សឹកសួល នៃ ញាតិ ទាំង ឡាយ ទេ ព្រោះ ហេតុ នោះ ទើប ខ្ញុំ មិន សោក នឹង បង នោះ កតិ ណា ជា របស់ គេ គេ ក៏ ទៅ កាន់ កតិ នោះ ខាន ខ្សែ រឿង ទី 19 ភរិយា ពោល ថា ការ ទារក យំ ទារក ព្រះ ច័ន្ទ ដែល កំពុង ចរ ទៅ យ៉ាង ណា បុគ្គល ដែល សោក រោគ អ្នក ស្លាប់ ទៅ កាន់ លោក ខាង មុខ នេះ ឯង ជា គ្រឿង ប្រៀប ធៀប យ៉ាង នោះ ដែរ រាង កាយ ដែល ត្រូវ គេ ដុត រំៃ មិន ដឹង នៅ សេចក្តី សឹកសួល នៃ ពួក ញាតិ ទេ ព្រោះ ហេតុ នោះ ទើប ខ្ញុំ មិន សោក នឹង ប្តី នោះ កតិ ណា ជា របស់ គេ គេ ក៏ ទៅ កាន់ កតិ នោះ ខាន តពលេខ 7 បញ្ចកនិបាត មនិក កុណ្ឌលវៈ ទី 1 ខ្សែ រឿង ទី 20 ទាសី ពោល ថា ក្អប ទឹក ដែល បែក ធ្លាយ តត វិញ មិន ជាប់ យ៉ាង ណា បុគ្គល សោក ស្ដាយ និង អ្នក ស្លាប់ ទៅ កាន់ លោក ខាង មុខ នេះ ឯង ជា គ្រឿង ធៀប ក៏ យ៉ាង នោះ ដែរ រាង កាយ កាល ត្រូវ គេ ដុត រំៃ មិន ដឹង នៅ សេចក្តី សឹកសួល នៃ ញាតិ ទាំង ឡាយ ទេ ព្រោះ ហេតុ នោះ ទើប ខ្ញុំ មិន សោក និង ម្ចាស់ នោះ កតិ ណា ជា របស់ គេ គេ ក៏ ទៅ កាន់ កតិ នោះ ខាន ចប់ ឧរកៈ ជា ដក ទី 4 ខាន ខ្សែ រឿង ទី 21 ថាងកៈ ជា ដក ស្ដេច ថាងកៈ សួរ ព្រះ រាជា ពោធិសត្វ ថា ពួក ជន ឯ ទៀត តែង សោក យំ ទួញ ពួក ជន ឯ ទៀត មាន មុខ ជោក ដោយ ទឹក ភ្នែក មលាល ខដៈ កុមារ អ្នក មាន សម្បល មុខ ស្រស់ បោះ អ្នក មិន សោក សៅ ព្រោះ ហេតុ អ្វី ខាន ខ្សែ រឿង ទី 22 ពោធិសត្វ ឆ្លើយ ថា សេចក្តី សោក នាំ មក នៅ សេចក្តី សោក ដែល កន្លង ទៅ ហើយ មិន បាន ទេ នាំ មក នៅ សេចក្តី សោក ដែល មិន ទាន់ មក មិន បាន ទេ បើ ពិត ស្ដេច ថាងកៈ ព្រោះ ហេតុ នោះ ទើប ខ្ញុំ មិន សោក ភាព ជា សម្លាញ់ ក្នុង សេចក្តី សោក មិន មាន ទេ ខាន តពលេខ 8 សតន្ត្របី ដក ខុទ្ទកនិកាយ ជាតិ ដក ខ្សែ រឿង ទី 23 បុគ្គល កាល សោក រមែង ជា អ្នក មាន រោគ លឿង ស្គាំង ស្គម ទាំង បាយ ក៏ មិន ពេញ ចិត្ត ដល់ បុគ្គល នោះ បុគ្គល ដែល ត្រូវ សោក គឺ សេចក្តី សោក មុត ហើយ ក៏ ទុក ព្រួយ ពួក ជន ជា សត្រូវ រមែង មាន ចិត្ត ត្រេក អរ ខាន
Sai dương tiên mà phải bốn sẽ cái đấy vì đi nâng mốc rồi khi nhóm đá thắt được nóng sọc ở rước nóng bầy nóng tì tiếp rồi tì tùa có mặt bản thì vùng cái chọc bạc bắt bụ khi nhóm khơi chứ bác nợ phò giáng để hài khán sai dương tiên mà phải bám bộ cô na miền khuôn tại mùi mặt ai chỉ đẹp non dọc nợ thù nay sẽ cái đấy bạc phá cứ sốc nóng chiên chẳng buồn bàn sau mấy phản đấy tàng mù có một ách nọ một nơi sẽ đầy sọc đó một cô nộp bàn khán cho thang cả chiếc đó thì bàm khán xa thương tiên một phê bàm mối cá răn thì dạ chiếc đó ai à chá xù thả nẹ tài mà nẹ ai rồi lẹng lớp đông thầm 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 bó từ khăn ông chú đụp nùm nông bây rời rời mà nếu cả rằn thì dạ nẹ miễn phải giao đôi mà đạch khăn ông chủ đột nếch khăn xa rương tí mà phây bàm phí bố thị sát lại thả khá nhóm nâng thơ bớ nợ phản đầy đi đá miễn xa cô chỉ tí bàm phật ôi xma đôi chiếp tí bàn đầy bố hãy đô bàn chỉ khá nhóm bằng riêng phụng đầy nâng phụng thơ mó hai bọc thơ mó tự khăn ông chủ khăn tổ bó lấy bàm bốn bánh cho cả nịp bạc mà nãy còn đốt lầu vẹn tìm mùi. Xa rương tìm một phê bàm bấy ả chá bồ thả mà nông mà nẹ. Mân cua có bây thơ phản đầy thông đi ở riêp xa mạc đôi bạc đại bàn tê. Mà nếu cả răn thì dạ nhóm xâm qua được nẹ đại xa vãi rục. Thông hợp nông đi ai vùng cái chó đám bấy bầm bình chú đô bật. Nẹ nâng lẹ bóng nơi chi và lộp vùng cái chó bạc bất sạp luôn khàn. Xa rương tiên mà phê bà muốn bố thị sát bồ thả bá mà nông mà nẹ đi. Mình ai đang bày thơ nợp hẹn đầy thông đi ở riêng xa mạc bàn tế. Giang nà, mà nế bìm, nẹ nâng đất nông bụ mà nông tàng đi. Đãi miền tực thẹp xây xây kìa, mình bàn có giáng nộp đài khán. Xa rương tiên xàm sập ai chá bồ thả mà nế cà rắn tì dẹ. Nẹ đo chăm ra anh bồ nợp bìa đi đói xong khai chìa bìa miền bà giói. Đó khi nhóm giang đi, phê đầy đi, kê mình ai thơ ở điệp xe máy giang ná, phụ mình đục. Có mình đục thơ mình bàn giang đục đài. Khán chóp cả răn thì dạo chiệt đọ tìm là mối khán, tâm phố lệch đọc. Sở tôn đọc bấy đọ khô tất cả nị cài chiệt đọ. Sai đứa tì xàm sập mối, lẹ đọ cái cả chiệt đọ. Cháp chiệp cả ba, bố nâng đồng rầy bố tì xàm thà. Khiêm xôm thoái bằng cùng lô chiếc đầm rấy, miễn cầm lặng xoay. Nông ca miễn ảnh dụ học sập, chia nẹ nực đồng rấy chiếc mà chả vồng. Miễn dụng khiêm xôm thơ nợ anh chả lị cam chẳng phù lô. Đòi sáp chẳng lại xôm cầm ỏi lô xâm lắp con rộp bọc nhôm. Chia sát miễn cầm lặng xoay khán. Xa dương tì xàm sập phí cháp chiếc cả bác. Bố đang đầm rấy tê và tọa thà, khiêm xôm thoái bằng cùng lô. Chia đồng rây trách tới tầm đẹp ai, chia nét nực nông bây. Đá tư tạm nhục nông khuyên xôm thuở anh chả lý cắm. Đòi sạp tàng lại, xôm lô công xâm lạp côn khuyên. Chia sát miên cầm lạng sau ý khăn. Xa đến tì xàm sập bấy đồng rây tê và tốt bổ thả nê mê chạp chiếp cả ba. Anh nâng xâm lạp nơ côn niêng. Niêng chia sát miên cầm lạng xoay, nâng thua ở vây đỏ anh nâng chôn nở chạp xong bấy mùi xay, và hai nâng niêng anh đói trường cho vầy khàn. Phút thơ bò đi xa tặng lại dưới tí rộp án, tâm tâm nâng cả chạm nực xay xong lấy bắt tay bị đỏ đại phút thơ bò đi xa cố bí thật chùm lõng, dốt tự xa đạp nửa tám kỳ hạ thả nữa. Phát chế bọn sai xâm lấy bắt tay bị đọc khả mạng này của bạn phương cả chạp xáy nước nông cao màu vị thịp sai xâm lấy bắt bốt thật xa xa ná tám xa thàn đi vịt xíu. Chùm nôn 7. Tìm mươi đi thịnh nịp nông bình vịt xíu à dì ạc nế mươi đôi bà mươi mê gà hợt chạp đám bì mong 4 đó mong 4 xam xập nị tì bật chỉ riêng rõ thằng ngày. Tìm bì vịt xíu chê ra tì dù ạc phẩm cao xấp làm bầy chốt bà mê gà hợt riêng chế thịnh nịp nông bình chạp đám bì mong bàm đòi mong bàm đồng xám sập nịt tì bật chỉ riêng rõ thằng ngày. Nâng tì bây vật sụ có lời gian là mật khách bạc đồng bóng cùng rập ai phá âm bạch sắp làm bầy chốt bàm mê gờ hợt chạp đám bì mong bàm mùi đòi mong bàm bì bật chỉ riêng rõ thằng ngày.
ទពលេខ11ខែមរៈភាសាបញ្ចកនិបាតមណិកណ្ឌលវៈទី1ខ្សែរឿងទី34ចាប់ជៀបកបះពលថាកិច្ចដោយកម្លាំងកាយមិនមែនប្រើបានគ្រប់កន្លែងទេព្រោះកម្លាំងកាយសម្រាប់បានតែអ្នកល្ងងទេណេះស្ដេចដំរី អ្នកណាសម្រាប់កូនរបស់ខ្ញុំជាសัตว์មានកម្លាំងថយខ្ញុំនឹងធ្វើនៅសេចក្តីវិនិច្ឆ័យដល់អ្នកនោះវិញខណ្ឌខ្សែរឿងទី38ព្រះសាស្តាទ្រង់ត្រាស់ថាអ្នកចូលមើលនៅក្អែកចាប់ជៀបកបាស់កង្កែបនឹងរុយខៀវសัตว์ទាំងនោះសម្រាប់នៅដំរីបានអ្នកចូលមើលវងកញ្ចក់បើកបិទនៅកតិនៃពីររបស់ពួកសัตว์មានពី ព្រោះហេតុនោះអ្នកទាំងឡាយកុំធ្វើនៅពីនឹងជន់ណាមួយសូម្បីមិនជាទីស្រឡាញ់ឡើយខណ្ឌចប់លក្ខដុកិកៈជាតក36ខណ្ឌខ្សែរឿងទី36ជលធម្មបាលជាតកប្រនាងចន្ទាទេវីពលថាខ្ញុំម្ចាស់ជាស្រីប្រទូសជាអ្នកបំផ្លាញនៅសេចក្តីចម្រើនដល់ស្ដេចឈ្មោះមហាបតាបៈ បបិទ្ធព្រះសម្មតិទេពសូមលែងនៅធម្មបាលវងកញ្ចក់បើកបិទ្ធជាកូនខ្ញុំនេះចេញសូមកាត់នៅដៃទាំងឡាយរបស់ខ្ញុំម្ចាស់វិញចុះខណ្ឌតពលេខ12សតន្តបិដកខុទ្ទកនិកាយជាតក48មភិបិដកខ្មែរខ្សែទី59ខ្សែរឿងទី38ខ្ញុំម្ចាស់ជាស្រីប្រទូស ជាអ្នកបំផ្លាញនៅសេចក្តីចម្រើនដល់ស្ដេចឈ្មោះមហាបតាឡៈបបិទ្ធព្រះសម្មតិទេពសូមព្រះអង្គលែងនៅធម្មបាលនេះចេញសូមកាត់នៅជើងទាំងឡាយរបស់ខ្ញុំវិញចុះខណ្ឌខ្សែរឿងទី38ខ្ញុំម្ចាស់ជាស្រីប្រទូសជាអ្នកបំផ្លាញនៅសេចក្តីចម្រើនដល់ស្ដេចឈ្មោះមហាបតាឡៈ បបិទ្ធព្រះសម្មតិទេពសូមព្រះអង្គលែងនៅធម្មបាលនេះចេញសូមកាត់នឹងក្បាលរបស់ខ្ញុំវិញចុះខណ្ឌខ្សែរឿងទី39ពួកមិត្តអាមាត្យនឹងជន់អ្នកមានហឫទ័យល្អរបស់ស្ដេចនេះមិនមានទេឬបានជាមិនដូចយីខ្វាត់ស្ដេចថាសូមព្រះអង្គកុំសម្លាប់បុត្រជាអរោះខណ្ឌខ្សែរឿងទី40ពួកមិត្តញាតនឹងជន់អ្នកមានហឫទ័យល្អ របស់ស្ដេចនេះមិនមានទេបានជាមិននិយាយខ្វាត់ស្ដេចថាសូមព្រះអង្គកុំសម្លាប់បុត្រដែលកើតអំពីខ្លួនខណ្ឌខ្សែរឿងទី41តាមដៃទាំងឡាយដែលលៀបដោយខ្លំចាន់របស់ធម្មបាលជាទាយាទផែនដីដាច់បបិទ្ធព្រះសម្មតិទេពជីវិតរបស់ខ្ញុំម្ចាស់នឹងរលត់ខណ្ឌចប់ចលធម្មបាលជាតក ទពលេខ12បញ្ចកនិបាតមណិកណ្ឌលវៈទី1ខ្សែរឿងទី42សវណ្ណមិកជាតកមរឹកញីជាប្រពន្ធពលថាបបិទ្ធមហាមរឹកអ្នកចូលខំប្រឹងបបិទ្ធមរឹកមានជើងដូចមាសអ្នកចូលខំប្រឹងចូលកាត់នៅអន្តៈដែលធ្វើដោយព្រាត់ខ្ញុំជាមរឹកញីម្នាក់ឯងមិនអាចត្រេកអក្នុងព្រៃបានទេខណ្ឌ ខ្សែរឿងទី41មរឹកពោធិសត្វជាប្តីពលថាអញខំប្រឹងមិនរួចទេអញនឹងកកាយផែនដីដោយកម្លាំងអន្តៈដែលគេធ្វើដោយព្រាត់ជាប់មមួនរឹតគួតជើងរបស់អញខណ្ឌខ្សែរឿងទី41មរឹកញីពលថាបបិទ្ធអ្នកព្រានអ្នកចូលហូតដាវវងកញ្ចក់បើកបិទ្ធអំពីស្រោមអ្នកសម្លាប់ខ្ញុំមុនហើយសុំសម្លាប់មហាមរឹកជាខាងក្រោយខណ្ឌ ខ្សែរឿងទី43ព្រានពលថាអញមិនដែលឮឬឃើញមេមរឹកចេះនិយាយភាសាមនុស្សទេម្នាលមេមរឹកដ៏ចម្រើនរៀងឯងចូលនៅជាសុខចុះទាំងមហាមរឹកនោះក៏សូមឲ្យនៅជាសុខចុះខណ្ឌខ្សែរឿងទី46មរឹកញីពលថាបបិទ្ធអ្នកព្រានខ្ញុំត្រេកអរព្រោះឃើញនៅមហាមរឹកដែលរួចវងកញ្ចក់បើកបិទចាក់អន្ទាក់ក្នុងថ្ងៃនេះយ៉ាងណា សូមអ្នកត្រេកអរជាមួយនឹងពួកញាតទាំងអស់ចាងនោះដែរខណ្ឌចប់សវណ្ណមិកជាតក 39ខណ្ឌតពលេខ14សតន្តបិដកខុទ្ទកនិកាយជាតកខ្សែរឿងទី48សុសន្ធិជាតកអ្នករបាំឈ្មោះអកពលថាក្លិននិបការតិមិរៈព្រឹកនៃយងមួយ
ពីរោះក្នុងអត្ថកថាពន្យល់ថាឈើនេះច្រើនដុះចោមរួមដើមជ្រៃឈើនេះប្រហែលជាស្អំឬស្អូចឬក៏សម្បួរមាសទេដឹងខណ្ឌអ្នកពិនិត្យពិចារណានិងវិនិច្ឆ័យថាដូចណេះខណ្ឌ រមែកផ្សាយទៅសមុទ្រដែលពេញដោយទឹកមានសម្លេងកឹកកងបបិទស្ដេចតាមពាក្យព្រោះថានាងសុសន្ធីវង្កចោបើកបិទនៅក្នុងទីឆ្ងាយពីនគរនេះកាមទាំងឡាយតែចាក់ដោតខ្ញុំខាន់ខ្សែរឿងទី 48ស្ដេចគ្រុឌពលថាអ្នកឆ្លងសមុទ្របានដោយប្រការដោយបដិមលៀកអក្យការជួយប្រសពនាងសុសន្ធីនិងអ្នកបានមានមកដោយប្រការដោយបដិខាន់ខ្សែរឿងទី 49អ្នករបាំឈ្មោះអក្យពលថានាវារបស់ពួកឈ្មួញអ្នកស្វែងរកទ្រព្យចេញទៅអំពីកំពង់ភៈរុកកច្ឆាបែកធ្លាយដោយមកកខ្ញុំក៏ឆ្លងសមុទ្រដោយផែនក្តារខាន់ ខ្សែរឿងទី 50នាងសុសន្ធីនោះជាស្ត្រីមានវាចាទន់ពីរោះមានក្លិនដូចក្លំចាន់អស់កាលជានិច្ចជាស្ត្រីចម្រើនស្រង់ខ្ញុំដោយអវយវៈដោយមេដាត្រកងនៅបុតដែលកើតអំពីទ្រូងខាន់ទំព័រលេខ 15 បញ្ចកនិបាតមនីកណ្ឌលវៈទី 1ខ្សែរឿងទី 51នាងជាស្ត្រីមានភ្នែកទន់ បានផ្គត់ផ្គង់ខ្ញុំដោយបាយទឹកសម្ពុតនិងទីដេក ព្រមទាំងខ្លួនបបិទស្ដេចតាមពាក្យសូមព្រះអង្គជ្រាបយ៉ាងនេះចុះខណ្ឌចប់សុសន្ធិជាដកទី10ខណ្ឌចប់ម្នាក់កណ្ដុលលវៈទី1ខណ្ឌសូមអនុមោទនីអូទានជាដកនោះគឺនិយាយអំពីដែននិងកៅមនីដល់ប្រសាទដែលសាបសូន 1អ្នកច្រូតស្មៅយកស្មៅខ្ចីវង្កចោបើកបិទឲ្យគោស្លាប់ 1 បុគ្គលវង្វេងដោយបុគ្គលធ្លាយសំពើ1បុគ្គលលះបង់សរីរៈដោយពស់លះបង់សំណក 1ព្រះរាជាឈ្មោះខៈដុកុមារៈ1ជ្រោះភ្នំ1កញ្ជើ1មហេសីអ្នកបំផ្លាញនៅសិកដីចម្រើន1មឹក1កាត្រកងនៅកូន1រួមជា10ខណ្ឌទំព័រលេខ16វណ្ណារោហវៈ ខ្សែរឿងទី 50 វណ្ណារោហៈជាតកខ្លាឈ្មោះសុភិហុពលថាអ្នកឈ្មោះសុទិដ្ឋនិយាយថាខ្លាឈ្មោះសុភិហុមិនប្រសើរជាងដោយទំហំកម្ពស់ជាតិកម្លាំងកាយនិងសេចក្តីព្យាយាមដូចឆ្នេះឬទេខាន់ខ្សែរឿងទី 50 បនឡងហើយប្រទីបបនដែតប្រទីបអាសាលហៈបូជានិងបនចូលវស្សាឆ្វេងយល់នៅថ្ងៃទាំង 5 នៃអាសាធបូជាដូចខាងក្រោមនេះគឺ 1 ថ្ងៃ 15 កើតពេញបរមីខែអាសាទទ្រង់យាងចុះចាប់បដិសន្ធិក្នុងព្រះកលនៃព្រះវរមាតា 2 ថ្ងៃ 15 កើតខែអាសាទព្រះពោធិសត្វទ្រង់ឡើងគ្រងរាជ្យសម្បត្តិ 3 ថ្ងៃ 15 កើតខែអាសាទទ្រង់យាងទៅសាងព្រះភ្នូរៀបស្នេស្ទឹងអណោមាមហានោទី 4 ថ្ងៃ 15 កើតខែអាសាទព្រះអង្គទ្រង់សម្ដែងនៅព្រះធម្មចក្រកប្បវត្តនសូត្រប្រោះបញ្ចវគិយៈភិក្ខុទាំង 5 ព្រះអង្គជាថ្ងៃឲ្យមានព្រះសង្ឃរតនៈមុនដំបូងបង្អស់ក្នុងលោកហើយក៏ជាថ្ងៃទ្រង់ប្រទានបឋមទេសនាដំបូងបង្អស់ក្នុងលោកដែរ 5 ថ្ងៃ 15 កើតខែអាសាទ ព្រះអង្គទ្រង់យាងទៅប្រោះពុទ្ធមេត្តានិងគង់ចាំព្រះវស្សានាឋានត្រៃត្រង់ឆ្នាំនេះគណៈកម្មការបុណ្យវត្តត្រពាំងឈូកសសរ108សង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបានរៀបចំនៅកម្មវិធីបុណ្យសំខាន់ៗដូចខាងក្រោមកម្មវិធីបុណ្យនៅព្រឹកថ្ងៃអង្គារ 15 កើតពេញបរមីខែទុតិយាសាទឆ្នាំថោះបញ្ញស័កពុទ្ធសករាជ 2567ដែលត្រូវនៅថ្ងៃទី 1ខែសីហាឆ្នាំ 2023 រាប់បាទនៅលើសាលាឆាន់វេប្រេងវស្សាទៀនវស្សាសម្ពុទ្ធចំណាំវស្សា
นังจังหันบรรณบาทไว้ประสิทธิ์สองพอตาหนุ่มโมตเนียเกียร์ถาฉลองสถีโรบอพุทธบริษัทมองพรามหนังส้นส้นในตีหลังเงยจูบจุ้มเงียบตัดหัวจำร้านประปรัดมองประมวยส้นส้นในตีหลังเงยปีที่ดังให้เครื่องประทีปถวีเหลียบรรดาประทีปจำนวนพรามโดยประทีปได้จังกรอบนังองคุยสมาธิอบรมเจ็ดขนงเปรียวิเฮียสโซ่เมื่อโดยพรามใบบรรทบหมกนมาสก้าพระรัตนไหลประกาศสารหะโบกีโซทอบอตระหดตัวจับขนงโอเชียนเวลวันลุสไอหลังไงเมื่อโดยเจียก้าบริชัยในไงโจวสาระบอกพิขอส่องส้มโจรวมอปทอมโดยเจียมหอบอาหารดังเตยเตียนเซ็งเมียนสมพุทธงูตึกเหลียงเตียนวสาเปรย์วสาเสพพื้นบิดมีใจคอใจเงียดใจอาประฮกอมเบิร์ตตะไคร้ตะสิวนังอังกอจีดามหลักโซเมตากรองสำเร็จบนเปียกวอซอจังออกเหนียกลองเปลดองไฮโปรตีนกาเทอร์บอนประกอบโดยปัญญาเติบบ้านอันดิสองฉลาดดอเตียยุนังเตียยิกาเชี่ยวไปจักในเตียนอาศัยด้วยขังเหลือนี้ส้มจำรานโฟอังเฉยจำพูนโยมเงียดประทอนเด็กกรุบตื้อแจ้งระบิเมตาอังเฉยโจรวมอันโนโมตเหนียจับกอสอក្នុងពិធីបុណ្យខាងលើនេះឲ្យបានច្រើនកកដើម្បីបង្ហាញអំពីមោទនភាពជាតិខ្មែរអ្នកគោរពបូជាព្រះពុទ្ធសាសនាដ៏ថ្លៃថ្លាគ្រប់សម័យកាលនិងតជំនាន់រៀងទៅរីឯការកសាងចំពោះមុខរួមមាន1សសរឋានព្រមនៅខ្វះចំនួន32ដើមក្នុង1ដើមថ្លៃ1500ដុល្លារ2ចូលកសាងព្រះពុទ្ធបដិមាទ្រង់ផ្ទុំមួយឈ្មោះ150ដុល្លារនៅខ្វះ120ឈ្មោះ3ចូលកសាងរបងវត្តមួយប្លង់800ដុល្លារនៅសល់132ប្លង់4ចូលកសាងរតនបល្ល័ង្គមួយឈ្មោះ300ដុល្លារនៅខ្វះចំនួន30ឈ្មោះទៀតតំណែងតំណងសាកសួរព័ត៌មានពិស្ដាឬចូលបច្ច័យកសាងនិងបុណ្យចូលវស្សាតាមរយៈខ្សែទូរស័ព្ទលេខ012 560និង550 012 560និង550ស្ដាប់ការផ្សាយតាមវិទ្យុអាស៊ីអាគ្នេយ៍ចាប់ពីម៉ោង8ដល់ម៉ោង 8:30 នាទីយប់រៀងរាល់ថ្ងៃទស្សនានិងស្ដាប់ទៅលើកញ្ចក់ទូរទស្សន៍ជាតិតកក្នុងនាទីដំណឹងផ្សេងៗចាប់ពីម៉ោង 1 រសៀលតទៅរៀងរាល់ថ្ងៃឬទស្សនានិងស្ដាប់នៅលើបណ្ដាញព័ត៌មានសង្គម YouTube និង Facebook ដែលមានអាសយដ្ឋានជាអក្សរខ្មែរព្រះឧត្តមកិច្ចណូវ៉ានីជារៀងរាល់ថ្ងៃសូមអនុមោទនាបុណ្យចូលវស្សាដង្ហែប្រទីបនិងអាសាលហៈបូជាគ្រប់គ្នាសូមអរព្រះគុណនិងសូមអរគុណសាធុសាធុមហាពុទ្ធសាសនាខ្មែរខេមរៈជាតិញាតិត្រោជាអ្នកស្ដាប់នៅទូទាំងព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់កម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនានៃទីសិក្សានៅគម្ពីរព្រះត្រៃបិដកខ្មែរតាមច្បាប់ដើមដោយនីតិរបស់យើងបានឈានចូលមកដល់ទីបញ្ចប់ហើយនោះកម្មវិធីផ្សាយសម្ដែងព្រះពុទ្ធសាសនាសូមលំអរកាយក្រាបនមស្ការថ្វាយបង្គំលានិងសូមចម្រើនពរលាឃ្លាតចាកពីសោតន្ត្រយារម្មនៃមហាពុទ្ធបរិស័ទជាអ្នកស្ដាប់តែត្រឹមប៉ុណ្ណេះសិនចុះនីតិយើងសូមសន្យាថានឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដល់ដែរសូមពុទ្ធបរិស័ទបានប្រកបដោយនូវព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងសូមអរគុណសូមអនុមោទនាគណៈកម្មការសាងសង់ខ្ញុំព្រះករុណាអាត្មាភាពសូមប្រកាសប្រកេតនឹងជូនព័ត៌មានជាឧឡារិកថាចាប់តាំងពីថ្ងៃនេះតទៅពុទ្ធបរិស័ទញាតិព្រះធម៌នៅគ្រប់ទិសទាំង8
ដែលចង់និមន្តនឹងអញ្ជើញមកទស្សនាដោយផ្ទាល់នៅក្នុងវត្តត្រពាំងឈូកសសរ108ជាពិសេសគឺចង់ទស្សនាព្រះពុទ្ធបដិមាព្រះអង្គទ្រង់ផ្ទុំបណ្ដោយ18ម៉ែត្រដែលសាងពីថ្មភក់នោះសូមនិមន្តនឹងអញ្ជើញមកទស្សនាដោយផ្ទាល់បានគ្រប់ពេលវេលាព្រះពុទ្ធបដិមាទ្រង់ផ្ទុំបណ្ដោយ18ម៉ែត្រនេះក្រុមវិចិត្រករក៏កំពុងតែដាប់ឆ្លាក់កសាងជារៀងរាល់ថ្ងៃសូមអរព្រះគុណនិងសូមអរគុណ